ជាសិល្បៈដូចក្បាច់ចម្លាក់នៅលើជញ្ជាំងអីចឹង
Lôi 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 ôi bom vẹt ở đây nhưng đang dây vậy chứ đi tan sắp mềm trăm chỉ cùng nụ mềm tiếng mình vinh hiên sẽ là bạn đôi chầm lại nơi chân chén và lần này bạn thôi chỉ chỉ nhẹ ba lần nén sẽ là băng đưa lên sài bận thêm xâm rõ lơ riêng cái làm sao đàn mùi chỉ vất miền nát tận nơi tông át thì bay chỉ cả trong trăm chỉ cả chữ chạp được ca sờ bay từ sáng cô hai chữ cách tam bài trong nư miền tăng vì ai làm sao đưa lên sài mình so bằng chạm với sân đàn mình so với chạm mình đá này cùng cho sáng vơ con một đứa nè thơ ចូលណាកាត់មកតាមថាបើយអ្វីដែលខ្ញុំចង់បានដំឡៃធ្វើមនុស្សសម្បកខាងក្រៅកុំយកមកស្មានចៅណាម៉ែមើលសក់ឡើងក៏វិញក៏មកយ៉ាដល់យប់ច្រើនមកចង់ជេរចង់ស្ដីថ្មីឌីលអ្វីខ្ញុំក៏មិនថាដំឡៃខ្ញុំមានមិនបានទៅបំពេញធ្វើបាបដល់ណាណាអត់បានតែប៉ះពាល់ដល់តាំងបដិសឡាញ់បេះដូងនៅបតរាស់ក៏ចាស់ក៏ទុំស្គាល់សិលធម៌មានការមានងារអត់មានពៀលលះវាអាស្រ័យបាត់សាថាទៅវាខុសនឹងអាអ្នកមួយចំនួនឯសាពេញខ្លួនដល
Ủa chào mẹ đó. Ôi ơi đào tiền đào tiền. Em em. Tiền phơ bạc đơn là na ớt mà đập bạc bỏ na tăng và đi sơn lanh mẹ đồ nơi bỏ trái score chát score tôm score sơ lô thô miền cài miền nghi ớt miền bìa lia và sai bát xà. Thả tới bị khâu nàng anh em mà chân nuôn này xa bên khương đã bằng coi cho la cho lại chô tạm khuyên rắc tiền và bạc dơ. Mình score ở tầng này chạy tên mà đang cho lại cái điều đầy tầng vong ấy. Phụ ả là bỏ. Đó là anh xa yon bên khuôn à. Ê à đây. Hãy xa yon anh cầm một đơn thay mẹ nè. អាស្នាខ្សែកនេះទៅរត់ទិញនៅវិញគ្នាយើងដឹងជួយខមមិនប្រាប់យើងផងយល់អត់ចង់បានមកខ្សែដែរមើលទៅលុយមានអំណាចមានក្បាច់ខ្មែរក្បាច់អីក្នុងលុយមែនតើអូយឯងសាក់យន់ហ្នឹងកាប់មុននឹងថែមែនណាយំមកតបតបាយខ្នោដល់ចេញមានតម្លៃអីដែរខ្ញុំត្រូវនឹងចម្រាញ់ថៃបាប់ពធគឺជិះជុំនឹងទិញគេអកខ្មែរខ្មែរថៃគ្នាវិញខ្ញុំមានអារម្មណ៍ខ្ញុំឈប់ច្រាស់មែនទែនខ្ញុំសុំទុំមែនទែនតែលីរីគាត់ល្អពេកគាត់និយាយចេះពេ
ខ្មែរចង់គេក្បាច់ស្នាមសាក់អសខ្មែរហ្នឹងអូយវ៉ាវកំរោមានអ្នកនិយាយកន្លែងហ្នឹងអ្នកអស់គ្នាអូយសរសើរបងប្រកដីខ្ញុំនៅអសាខ្ញុំមានតម្លៃអីដែលខ្ញុំត្រូវនៅចម្រិញថៃបាបធោគឺជាជិតខ្ញុំនៅទិញគេអកខ្មែរខ្ញុំនៅថៃខ្ញុំនៅវិញសម្បត្តិចិនក៏គុកដែលដូនតាមិនសល់ក្នុងនោះក៏មានយន់ដែលលោកបានតម្កល់អសខ្មែរអសទេបង្កើតយន់អសខ្មែរអសទេបធម្មហាសច្ចាទៅនឹងស្មាមណ្ឌលបន្ទោះបែរលើដូចជានឹងសាប់រលៀបបាត់តែចិត្តខាងតែទៅលោកហើយវាស្ទៀតវានឹងក៏តម្លៃចិត្តទៅរោចូលបញ្ជាមិនស្គាល់របស់ឯងមិនចេះតែបាក់មួយទៅទៀតអូយ៉េអរិយឃើញអញ្ចឹងឡើងអញនៅរស់ក្នុងព្រះប្រមាទពេលអញមកបាត់កុំស្ដាយស្រោះខ្មោចអញឲ្យសោះស្រែកបាត់ធัวវ៉េអញនៅរស់ក្នុងព្រះប្រមាទពេលអញអីគេម្ដងទៀតអូយតែសំឡេងនេះស្ដីងសំឡេងបងអាចារ្យធំនៅរស់ក្នុងព្រះប្រមាទពេលអញមកបាត់កុំស្ដាយស្រោះខ្មោចអញឲ្យសោះស្ដាយស្រោះខ្មោចអញឲ្យសោះសិល្បៈនៅលើស្បែកឆ្លាក់សាច់ជាផ្ទាំងគំនូរដើមចេញពីក្តីស្រឡាញ់ចម្រាញ់យករូបមកគូកោជាសាអធិថាទូរំលេចរូបដោយម៉ាស៊ីនឬបុកដៃហើយថាបេប៊ូសិល្បៈនៅលើស្បែកបន្ថែមសម្រស់លើរាងកាយស្នាមសាក់ដានមួយជីវិតមានអត្តន័យទៅអធិបាយជាការចងចាំជាការជឿចាប់ឬការសបាយឬសាក់ក៏ហេតុជាកិច្ចតាមបែបជំនឿមានតាំងពីអាយអូនេះជាស្រឡាញ់កោរឹងទៀតកោរឹងកោជាវនៅប្រាំប៉ុន្តែមានគេដូចហូរប្រមូងខ្មែរយើងនៅលើជាកេះដូចជានេះនៅកន្លែងអាចារ្យធំមានលក់ឯងចាំមើលខ្ញុំទៅខ្មែរវិញខ្ញុំរមមួយដែរអត់ទេស្អាតមើលទៅពេលឆ្នៃហ្នឹងទៅវាលយមួយបែបដែរអូសរសើរអរិយរីស្ពេកក្នុងការងារគាត់ទាំងអស់ព្រោះដូចខ្ញុំនិយាយត្រាដែរខ្ញុំសរសើរកន្លែងរូបភាពនៅលើអាថ្មពើងនេះខ្ញុំថានឹងឈ្មោះអីទេប៉ុន្តែដឹងនៅសិមរៀបខ្ញុំឃើញ MV គេថតច្រើនអស់នេះប៉ុន្តែវាមិនងាយជាប់អាពពកអីនៅក្រៅអញ្ចឹងមិនដឹងថាពួកគាត់ងើបទៅទាំងពីម៉ោងប្រហែលទេថតមកគឺអេមែនតើហើយដៃត្រូនក៏អេអ្នកកាត់តទៀតរីស្ពេកមែនតើហើយមួយទៀតកន្លែងចាក់សាក់កន្លែងបងឯកបែនកន្លែងអត់ថ្មត់ហ្នឹងខ្ញុំធ្លាប់ទៅដល់កន្លែងគាត់ម្ដងអ្នកអរគ្នានេះខ្ញុំធ្លាប់ដល់កន្លែងគាត់ខ្ញុំបើសិនបងប្អូនឯងគាត់ចង់ទៅចាក់សាក់ខ្ញុំរីខមិនហ្មងព្រោះកន្លែងគាត់គឺគាត់ចង់ថាបើសិនអ្នកអរគ្នាទៅចាក់សាក់កន្លែងគាត់គឺមានអ្នកអរគ្នាមួយស្នាមសាក់ហ្នឹងគឺគាត់អត់ចាក់ដូចគ្នាណាសាហាវណាគាត់ប្របែកហ្មងប្របែកគាត់ឆ្នៃកែកូនអីគឺឲ្យមានតែអ្នកអរគ្នាមួយហើយបើមានអ្នកគេចង់សាក់ដូចអ្នកអរគ្នាក៏គាត់អត់សាក់កន្លែងអេវិនដែនយល់ទៅសាក់ដែរគាត់គឺមានតែមួយមានតែយើងហ្មងចាំនិយាយចឹងអូយអេរីស្ពេកក្រុមការងារទាំងអស់ទៅដែនហើយខ្ញុំសុំទោសមែនតើព្រោះវីដេអូនេះខ្ញុំដឹងឲ្យវិញព្រោះខ្ញុំនិយាយច្រើនមែនតើព្រោះ
Ảt ở đấy nó như mẹ ở đó hay như một toán group hoặc như trong stop chẳng như nâng tiết á. Pô xa Ảt ở đấy có tờ xe nó OP. Sao mà đây ạ nè. Cho room xe. Thằng áo này chạy lời. So yeah, let's go.